់នាយជើមបាទរឿងរបស់នាយជើមវាជារឿងហួសហេតុបំផុតការញ៉ែវាជាចរិតរបស់ប្រុសច្រឡើមខ្ញុំមិនបន្ទោសនាយជើមទេការញ៉ែមនុស្សស្រីវាជាចរិតច្រឡើមរបស់មនុស្សប្រុសតែញ៉ែមិនបានឬបានវាអាស្រ័យលើចរិតស្រីខ្លួនឯងមនុស្សស្រីខ្លួនឯងតើងាយដោយគេដែរឬទេខ្ញុំប្រើពាក្យយ៉ាងចោះបាទងាយដោយដែរគេញ៉ែគេលួងលោមដែរឬទេអានឹងកុំបន្ទោសនាយជើមបាទនាយជើមញ៉ែដោយបានហើយបាក់ចិត្តលើនាយជើមអានឹងខ្លួនឯងចរិតអស់អានឹងទី1បាទខ្លួនឯងមិនស្មោះត្រង់ជាមួយដៃគូខ្លួនឯងអានឹងទី1ទី2ក្មេងបរោះដែលប្រើហឹង្សាលើនាយជើមវាជារឿងខុសច្បាប់ណាស់ទី1បើយើងពិនិត្យគឺពីបាត់បង្ករបួសស្នាមដោយចេតនាទី1ទី2សំអាងលើ Facebook ដែលបង្ហោះវីដេអូឃ្លីបមានចេតនាមួយទៀតគឺប្លន់តែម្ដងវាយប្លន់ជំរិតយកលុយគឺផ្ទុះប្រមទ័នតែម្ដងជាប់គុកទៀតអាហ្នឹងហើយលេចលឺថាមានអ្នកធំកំពុងលូកដៃកាំងជន់បង្កខ្ញុំគិតថារឿងនេះបើសិនជាមានអ្នកធំលោកដៃមែនខ្ញុំខ្មាស់គេណាខ្មាស់គេក្នុងនាមជាអ្នកធំក្នុងនាមជាអ្នកមានមិនតួនាទីខ្ពស់ខ្ពស់មិនគួរទៅលោកដៃរឿងស្មោកគ្រោកចឹងទេត្រឹមតែជាសង្សារវាអត់មានអាញាបានណាមួយត្រូវបានច្បាប់ការពារទេពីព្រោះច្បាប់អត់ទទួលស្គាល់ថាពីរអ្នកនឹងជាប្តីប្រពន្ធទេហើយត្រឹមជាសង្សារបើមានបរោះគេទៅញ៉ែក្រៅពីដៃគូខ្លួនឯងបើខ្លួនឯងចិត្តរវើរវាយមិនរៀបចំចិត្តឲ្យមានសណ្ដាប់ធ្នាប់ដោយគេអានឹងជាចរិតខ្លួនឯងហើយបរោះដែលជាសង្សារត្រូវទទួលស្គាល់ថាសង្សារអញចរិតរាយមាយអញ្ចឹងចិត្តរាយមាយអញ្ចឹងកុំបន្ទោសកុំទៅវាយជន់ទីដែលគេមកញ៉ែបាទហើយមិនបានទៅប្រអំពើហឹង្សាលើគេហើយកំរាមយកលុយគេទៀតអានឹងគេហៅថាវាយប្លន់វាយប្លន់អាអំពើប្លន់នេះគឺមានស្ថានទោសធ្ងន់ណាស់ហើយបើសិនជាអ្នកធំណាអ្នកធំលោកដៃរឿងនឹងទៀតគឺរឿងស្មោកគ្រោកបំផុតបាទស្មោកគ្រោកមែនតើតែមិនអាចពងតែយកច្បាប់កម្ពុជាមកជន់ឆ្លៀតតែជីលើច្បាប់អង្គខ្លួនធ្វើការធំអន្តរាគមគ្រប់រឿងអានោះចង់និយាយចឹងអញ្ចឹងខ្ញុំលើកទឹកចិត្តដល់នាយជើមត្រូវដាក់ពាក្យបណ្ដឹងឲ្យខានទៅបានរឿងព្រមតនហើយបណ្ដឹងវិបត្តិប្លន់មួយទៀតព្រោះមានសាក់សីរឿងមុនក្នុងវីដេអូបង្គប់ឲ្យនាយជើមយកលុយឲ្យវានាយជើមសុំថាលុយនៅឡានហើយឲ្យនាយជើមទៅបើកលុយឲ្យវាទៀតអានេះគឺប្លន់អំពើប្លន់គឺមិនអាចលើកលែងទោសឲ្យបានមិនអាចសម្រួលត្រឹមរឿងរដ្ឋបវិនិច្ឆ័យបានទេព្រះរាជអញ្ញាមានសិទ្ធចោតប្រកាន់ភ្លាមភ្លាមតែម្ដងពីបាត់អំពើប្លន់អញ្ចឹងការអនុវត្តច្បាប់មិនមែនរឿងតូចតាចដូចអ្នកខមមិនចូលថាហេខ្ញុំពេចស្រស់បេក្ខជននាយករដ្ឋមន្ត្រីមិនគួរមកឈឺឆ្អើរឿងតូចតាចរឿងអនុវត្តច្បាប់មិនមែនជារឿងតូចតាចទេហើយបើយើងមិនរួមគ្នាពន្លត់រឿងតូចតាចវានឹងអាចផ្ទុះជារឿងធំនៅថ្ងៃខាងមុខនៅក្នុងប្រទេសកម្ពុជាយើងណាខ្ញុំធ្វើដំណើរតាមផ្លូវបណ្ដាខ្ញុំតាមពិតរឿងនេះខ្ញុំអត់ចង់និយាយទេរឿងនេះចើមអត់ចង់និយាយដាច់ខាតទេពីរឿងសិល្បៈប៉ុន្តែខ្ញុំមើលទៅលិចលឺថាមានអ្នកធំទៅកាងចេញមុខអន្តរាគម
ខ្ញុំនៅអត់ស្ងៀមទេឲ្យតែមានអ្នកធំប្រើអំណាចគឺខ្ញុំចេញមុខទប់ស្កាត់តែម្ដងពីព្រោះខ្ញុំចង់ឲ្យប្រទេសកម្ពុជាយើងគ្រប់ច្បាប់គ្រប់ច្បាប់មានន័យថាមិនថាអ្នកតូចមិនថាអ្នកធំត្រូវរស់នៅក្រោមច្បាប់ត្រូវទទួលបានយុត្តិធម៌ពីច្បាប់កុំអាចខ្លួនធ្វើការធំដល់អន្តរាគមន៍គ្រប់រឿងណាហើយខ្ញុំសូមប្រាប់ប្រជាបងប្អូនទាំងអស់ថាខ្ញុំមិនចង់យកពេលអីរឿងនេះជើមយកក្លីបអីរឿងនេះជើមទេអ្វីដែលខ្ញុំកូនដៅសង្ឃគ្រប់ច្បាប់ស្មើភាពមិនថាកូនអ្នកធំមិនថាកូនអ្នកតូចបើធ្វើខុសច្បាប់ត្រូវតែអនុវត្តច្បាប់ត្រូវតែទទួលទោសទទួលទណ្ឌពីច្បាប់បាទរឿងនេះគឺត្រូវថាត្រូវតែតាមដានមែនទែនហើយនាយចើមខ្ញុំសូមលើកទឹកចិត្តកុំភ័យខ្លាចនាយចើមកុំភ័យខ្លាចកុំភ័យខ្លាចអំពីអត្តពលខាងគេនាយចើមត្រូវទទួលភាពយុត្តិធម៌មកវិញហើយអ្នកដែលទទួលអ្នកដែលប្រព្រឹត្តបទល្មើសអ្នកដែលប្រព្រឹត្តបទល្មើសត្រូវតែទទួលទោសតាមផ្លូវច្បាប់បាទទទួលទោសតាមផ្លូវច្បាប់ព្រោះអ្នកសាហាវណាស់ប្រទេសមានច្បាប់គេឆាតលេះលោះមួយសង្សារអ្នកអ្នកទៅវាយគេអ្នកទៅចម្រិតទាប្រាក់គេអ្នកទៅធ្វើគម្រាមចេតនាគម្រាមប្លន់គេណាណាហើយពាក្យថាសង្សារនៅក្នុងប្រទេសកម្ពុជាអត់មានទេពាក្យថាសង្សារអត់មាននៅក្នុងប្រទេសកម្ពុជាមានតែមិត្តវាមានមិត្តចិត្តស្និទ្ធវាមានមិត្តមិនចិត្តស្និទ្ធវាមានមិត្តដែលយល់ចិត្តគ្នាតែពាក្យសង្សារគឺមកពីប្រទេសគេទេคล้ายពីប្រទេសគេទេហើយពាក្យថាថាហើយគ្មានការពៀការដណ្ដើមសង្សារគ្នាអីទេបាទបើអ្នកឯងប្រព្រឹត្តបទល្មើសព្រមទន់ទទួលទោសព្រមទន់អ្នកឯងប្រព្រឹត្តបទល្មើសរដ្ឋប៉ាវីនីគឺអ្នកឯងគេហៅថាទទួលទោសរដ្ឋប៉ាវីនីខ្ញុំសូមជម្រាបទៅវិញថាឈ្មោះស្អីគេសំសិថាខ្ញុំអត់ចង់ល្បីទេខ្ញុំហងឯងល្បីខ្លាំងណាស់ហើយតែខ្ញុំឈឺចាប់ត្រង់ចំណុចមួយថាម៉េចមានអ្នកធំទៅលូកដៃសម្រួលពីដៃនាយជើងទា30000មកធ្លាក់ត្រឹម500ដុល្លារឲ្យទៅលឺពួកនាយធំនាយធំនេះឲ្យទៅពួកលោកអស់ធំពួកធំធំចូលលូកដៃអារឿងអាយុធរពេជ្រស្រស់ក៏លូកដៃដែរបាទពេជ្រស្រស់ក៏លូកដៃដែរអ្នកឯងលូកដៃខាងជនបង្កខ្ញុំលូកដៃការពារខាងជនរងគ្រោះព្រោះខ្ញុំបានប្រកាសឲ្យពេជ្រស្រស់ធ្វើនយោបាយការពារជនរងគ្រោះបាទការពារជនស្លូតត្រង់ការពារជនទុនខ្សោយហើយពង្រឹងការអនុវត្តច្បាប់នៅកម្ពុជាមិនមែនធ្វើនយោបាយសង្ងំសុខមិនមែនធ្វើនយោបាយពលរដ្ឋខ្មែរអាណារងទុកក៏រងទុកទៅអាចមិនខ្វល់ដល់រដូវនយោបាយច្បាប់អញចេញមុខទៀតពេជ្រស្រស់អត់ដូចឆ្នោះទេបើពេជ្រស្រស់ដូចឆ្នោះពេជ្រស្រស់នៅដាំបាយដីស៊ីនៅផ្ទះល្អជាងកុំឲ្យគេដាក់បារាសាការទៅធ្វើនយោបាយគឺជាការឈឺឆ្អែលរឿងសុខទុក្ខប្រជាពលរដ្ឋមិនថាតូចមិនថាធំត្រូវតែឈឺឆ្អែលរឿងសុខទុក្ខប្រជាពលរដ្ឋអញ្ចឹងប្រជាពលរដ្ឋមិនបានបែងចែកគណៈបកនេះគណៈបកនោះទេឲ្យតែពលរដ្ឋជាសាច់ឈាមជាខ្មែរត្រូវតែឈឺឆ្អាលរឿងណាដែលយើងមើលទៅវាអាចសមត្ថកិច្ចគាត់ដោះស្រាយដោយយុត្តិធម៌ខ្ញុំអត់លូកដៃទេតែលេចឮព័ត៌មានថារឿងនេះចើមនេះមានអ្នកធំទៅអន្តរាគមការពារជនមកកខ្ញុំត្រូវទៅលូកដៃដាច់ខាតរឿងនេះត្រូវទៅលូកដៃពីព្រោះអីវាពាក់ព័ន្ធនឹងយុត្តិធម៌សង្គមផងពាក់ព័ន្ធនឹងការគ្រប់ច្បាប់ផងពាក់ព័ន្ធការអនុវត្តច្បាប់ផងពាក់ព័ន្ធការពង្រឹងច្បាប់ផងហើយការពង្រឹងច្បាប់កម្ពុជាយើងបើមិនពង្រឹងច្បាប់ឲ្យបានតឹងរឹងបំផុតទេកម្ពុជានឹងធ្លាក់នៅក្នុងប្រទេសមួយដែលអាណាធិបតេយ្យអ្នកធំអាងអំណាចធ្វើបាបអ្នកតូចអ្នកតូចត្រូវខ្លាចជាខុសខ្លាចជាត្រូវវារកយុត្តិធម៌សង្គមអត់មានទេ
អត់បានទេហើយបើគ្មានយុទ្ធសាស្ត្រសង្គមហើយបងប្អូនហើយរស់នៅអត់មានក្តីសុខទេថ្ងៃនឹងมันកើតចំរឿងយើងកើតចំរឿងយើងបាទថ្ងៃនឹងมันកើតចំរឿងគ្រួសារនេះថ្ងៃក្រោយនឹងកើតចំគ្រួសារនេះតើអ្នកឈឺចាប់ទេអញ្ចឹងមានតែការអនុវត្តច្បាប់ឲ្យបានតម្លាភាពមិនយល់មុខមិនយល់ទូនាទីមិនយល់កូនអ្នកធំមិនយល់អីទាំងអស់ឲ្យមានតុល្យភាពរវាងអ្នកបង្កនិងអ្នករងគ្រោះអានឹងគឺល្អប្រសើរបាទល្អប្រសើរមែនទែនហើយខ្ញុំសូមនិយាយបន្តិចទៀតគេថាមកពីនេះចាំទៅញេះញោះសង្សារគេមកពីនេះចាំនឹងទៅញ៉ាយសង្សារគេភាសានៅក្នុងស្មែអត់មានទេនៅប្រទេសកម្ពុជាអត់មានប្រើទេគឺយើងប្រែคล้ายពីពាក្យ girlfriends girlfriends នៅពាក្យបរទេសគេនិយាយថាមិត្តស្រីហើយបើភាសាខ្មែរយើងនិយាយឲ្យសមរម្យវាមានមិត្តប្រភេទមិត្តចិត្តដិតមិត្តយល់ចិត្តបាទមិត្តចិត្តដិតគឺលេងបលែងគេហៅថាមិត្តប្រកាន់គ្នារីឯមិត្តយល់ចិត្តគឺវាឈានទៅរកការបង្កើតចំណងស្នេហានិងបង្កើតគម្រោងនៅថ្ងៃណាមួយអាចចាប់ដៃគ្នារស់នៅជាមួយគ្នាជាមិត្ត100ឆ្នាំបាទអញ្ចឹងមកត្រឹមសម្បត្តិសង្សារណាអត់មានច្បាប់ការពារទេតែខ្លាចតានីជើងទៅចាប់លោបខាងស្រីអានឹងខ្ញុំមិនហ៊ាននិយាយទេបាទមកត្រឹមញេះញោះមកត្រឹមគេថាប្រុសច្រឡើមណាភាសាខ្មែរថាប្រុសច្រឡើមបាទប្រុសច្រឡើមវាអត់មានអីខុសច្បាប់ទេហើយអ្នកទៅវាយគេស្មើនឹងគម្រាមសម្លាប់ទី1អ្នកប្រើហិង្សាដោយចេតនាគឺចង់សម្លាប់គេលបួសស្នាម5ផ្លេលើក្បាលព្រោះបើអាចអានតិចហ្នឹងបើកកឈាមទៅឬក៏ឈាមបាញ់ច្រាទៅខួរក្បាលងាប់ភ្លាមភ្លាមមកបាទងាប់ភ្លាមភ្លាមនេះចេះនីចេះមិនតងាប់ទី1ទី2អ្នកបានធ្វើសកម្មភាពបំផ្លាញរាងកាយគេហើយអ្នកគម្រាមគេយកលុយទៀតចូលអំពើប្លន់ចូលអំពើប្លន់បង្ករបួសស្នាមហើយគម្រាមយកលុយឲ្យបង្កប់បញ្ជាឲ្យនីចឹមយកលុយឲ្យអានឹងគេហៅថាចូលលំបាត់ល្មើសប្លន់អញ្ចឹងបាត់ល្មើសប្លន់បាត់ល្មើសធ្ងន់ធ្ងរណាស់ច្បាប់មិនគួរលើកលែងមានស្ថានទម្ងន់ទោសមានក្រមច្បាស់លាស់ក្រមព្រំតាន់បើរឿងនេះសំរួលក្នុងរដ្ឋបាវិនីក្នុងបាវិរដ្ឋបាវិន័យដែលនីចឹមពេញចិត្តនឹងទទួលយកអានោះរបស់រឿងនីចឹមមានន័យថានីចឹមទាមទារ30,000 ដុល្លារនីចឹមគាត់ទទួលយកដោយពេញចិត្តវាជាសិទ្ធិរបស់នីចឹមតែព្រះរាជអាជ្ញាបណ្ដឹងអាជ្ញាមានសិទ្ធិចោទបុគ្គលមួយនោះជាបទល្មើសមួយដែរនៅក្នុងក្រមព្រំតាន់ពីបទប្លន់បាទបទប្លន់អញ្ចឹងសូមជម្រាបបងប្អូនអ្នកលេង Facebook ណាកុំបណ្ដោយខ្លួនធ្លាក់នៅក្នុងបាទនៅក្នុងភាពល្មើសច្បាប់បើយើងឃើញគេប្រព្រឹត្តបទល្មើសយើងជាបរិវត្តគំរូបរិវត្តល្អមិនប្រើអំពើហិង្សាលើជនល្មើសទេត្រូវតែរាយការណ៍ទៅសមត្ថកិច្ចដែលនៅជាដៃសមត្ថកិច្ចមានមេប៉ុស្តិ៍មានប៉ូលីសមានទាហានមានព្រះអាជ្ញាមានតឡាការយ៉ាងទៅរាយការណ៍ឲ្យគេចាត់ការតាមនីតិវិធីច្បាប់កាលណាដែលបងប្អូនចូលរួមប្រើអំពើហិង្សាលើជនល្មើសបងប្អូនគឺជាប់ទោសដោយតកែករាសាំង PTT នៅរង្វង់មូលគូស្រីបាទច្បាស់ណាស់តកែករាសាំង PTT នៅរង្វង់មូលគូស្រីគាត់បានប្រព្រឹត្តបទល្មើសដោយចេតនាផងបង្ហោះតាមបណ្ដាញសង្គម Facebook ឲ្យជនរងគ្រោះអាម៉ាស់មុខផងបាត់បរិហាគេទៀតអញ្ចឹងច្បាប់គឺច្បាប់អ្នកខុសគឺអ្នកខុសបាទអ្នកខុសគឺអ្នកខុសនិយាយអំពីច្បាប់អញ្ចឹងខ្ញុំថ្ងៃនេះគឺខ្ញុំនិយាយអំពីច្បាប់ឲ្យបងប្អូននៅលើ Facebook យល់អំពីច្បាប់
យល់អំពីច្បាប់បើបងប្អូនមិនយល់ពីច្បាប់បងប្អូននឹងធ្វើខុសច្បាប់ពេលបងប្អូនធ្វើខុសច្បាប់កុំខឹងច្បាប់ពីព្រោះយើងបានសិក្សាពីច្បាប់ក៏បានយល់ពីច្បាប់ហើយខ្ញុំខំព្យាយាមបញ្យល់បងប្អូនទាំងធ្វើដំណើរកាត់ភ្លៀងបាទវាមិនមែនជារឿងមួយដែរងាយស្រួលទេបងប្អូនហើយពីព្រោះបេះដូងខ្ញុំឈឺឆ្អាលបេះដូងខ្ញុំឈឺឆ្អាលរឿងសុខទុក្ខបងប្អូនប្រជាពលរដ្ឋអញ្ចឹងបងប្អូនណាហើយថាខ្ញុំចង់ល្បីបងប្អូនណាហើយពេជ្រស្រស់ល្បីណាស់ហើយពេជ្រស្រស់ដើរឆ្លោះទៅជាមួយអ្នកមានអំណាចទេរាល់ថ្ងៃនេះត្រុកដើរឆ្លោះជាមួយអ្នកមានអំណាចអ្នកមានលុយមហាសាលឆ្លោះជាមួយអ្នកធ្វើការងាររដ្ឋបាទដើម្បីតែប្រយោជន៍បងប្អូនទេមិនមែនដើម្បីប្រយោជន៍ពេជ្រស្រស់ឡើយហើយមានអ្នកខមមិនមួយចំនួនកំណត់គិតមួយចំនួនថាបើមិនទៅញ៉ាយសង្សារគេមិនវាយបងប្អូនត្រូវជឿជាក់លើសង្សារខ្លួនឯងបើសង្សារខ្លួនឯងបើមិត្តស្រីខ្លួនឯងល្អកុំខ្លាចគេមកញ៉ាយកុំខ្លាចគេមកដណ្ដើមពីព្រោះក្នុងនាមជាសង្សារក្នុងនាមជាមិត្តស្រីនៅមានការសម្រេចចិត្តស្រួលណាស់បងប្អូនហើយបាទស្រួលណាស់អញ្ចឹងបើបងប្អូនស្រឡាញ់គ្នាមិនយល់ពីចិត្តគ្នាមិនទុកចិត្តគ្នាមិនបាច់ស្រឡាញ់គ្នាទេបាទមិនបាច់ស្រឡាញ់គ្នាខមមិនឲ្យខ្ញុំកាន់ទូរស័ព្ទឲ្យនឹងបន្តិចតស៊ូណាបងប្អូនហើយណាកាន់ទូរស័ព្ទបែបនឹងឲ្យនិយាយកោកជាមួយបងប្អូនឲ្យបងប្អូនយល់ទៀតបាទណាដូច្នេះខ្ញុំចង់ជម្រាបផងដែរថារឿងការអនុវត្តច្បាប់វាជារឿងមួយដែលខ្ញុំត្រូវតែតាមដានឲ្យដល់ទីបញ្ចប់ព្រោះសិទ្ធិរបស់ខ្ញុំបច្ចុប្បន្ននេះឃ្លាំមើលការអនុវត្តច្បាប់ឲ្យមានដំណាលភាពនិងតឹងរឹងបំផុតនៅកម្ពុជាសូមឲ្យអ្នកលី Facebook ជ្រាបថាពេជ្រស្រស់មានសិទ្ធិឃ្លាំមើលការអនុវត្តច្បាប់នៅកម្ពុជាដែលព្រះរាជក្រឹត្យដាក់ដំណើរការឲ្យចេញឲ្យខ្ញុំមិនមែនខ្ញុំនិយាយតាមចិត្តហើយនិយាយតាមដូចអ្នកលី Facebook មួយចំនួនទេខ្ញុំធ្វើក្រឹត្យក្រមច្បាប់ខ្ញុំមានសិទ្ធិខ្ញុំមានបាទហើយអ្នកខ្លះថាហេខ្ញុំនិយាយរឿងនឹងដើម្បីឲ្យល្បីបងប្អូនហើយពេជ្រស្រស់មិនបាច់ចង់បានភាពល្បីទៀតទេពេជ្រស្រស់ល្បីណាស់ហើយរាល់ថ្ងៃនេះព្រោះដើរខ្លួនទៅជាមួយអ្នកមានអំណាចល្បីឯងហេដូច្នេះសូមនេះផ្ដាំផ្ញើចុងក្រោយបាទពីព្រោះសំទោសបងប្អូនមិញដាច់ដោយសារអីដល់ខ្ញុំនៅតាមផ្លូវវាអត់ស្ូវមានសេវាផ្ដាំផ្ញើទៅដល់បងប្អូនទាំងអស់ដែលបានមើលវីដេអូឃ្លីបនេះអ្នកលេង Facebook ក្តីអ្នកមិនលេងក្តីអត់បានស្ដាប់បណ្ដាំរបស់ខ្ញុំថាសូមបងប្អូនកុំចូលរួមប្រព្រឹត្តបទល្មើសនៅពេលដែលមានជនល្មើសបង្កល្មើសមានន័យថាបើបងប្អូនដឹងជនណាប្រព្រឹត្តបទល្មើសសូមបងប្អូនរាយការណ៍ទៅសមត្ថកិច្ចបាទសូមបងប្អូនរាយការណ៍ទៅសមត្ថកិច្ចដែលមានសិទ្ធចាប់ឃាត់ខ្លួនបដិសន្ធជនល្មើសកសាងសំណុំរឿងទៅតុលាការសូមកុំប្រើហិង្សាជាមួយជនល្មើសវាអាចធ្វើឲ្យយើងនឹងខ្លាចជាជនល្មើសទី2ដូចតកែក្រាសាំងអញ្ចឹងខ្លួនជាកូនអ្នកកូនតំណាងរាស្ត្រមួយមានលុយវល់លានដុល្លារបើការសាំងប៉ុណ្ណាណីប៉ុន្តែអត់យល់ពីច្បាប់វាយគេហើយបង្ហោះ Facebook ទៀតចង់ក្រោយយ៉ាងម៉េចណាគាត់ចង់រំលត់បាត់ល្មើសតែគាត់ភ្លេចខ្លួនថាគាត់កំពុងកសាងបាត់ល្មើសគាត់ចង់ឲ្យជនល្មើសរាំងចាលតែគាត់ភ្លេចខ្លួនថាគាត់កំពុងតែខ្លាយជាជនល្មើស
អានេះជាភាពលងងខ្លៅដែលមិនយល់ពីច្បាប់ហើយតាំងសាយថាអាចរិទ្ធនណាខ្ញុំវាយអ្នកខុសតើមិនក៏មកចាប់ខ្ញុំអ្នកឯងវាយគេនឹងគឺខុសជាងអាអ្នកខុសនោះទៀតព្រោះច្បាប់នៅក្នុងប្រទេសកម្ពុជាបានចែងច្បាស់អំពីស្ថានតម្ងន់ទោសនិងប្រភេទទោសច្បាស់លាស់ណាមិនបាច់បងប្អូនទៅកាត់ទោសចំនួនច្បាប់ទេបើបងប្អូនទៅកាត់ទោសចំនួនច្បាប់បងប្អូនត្រូវខ្លាចជនល្មើសដូចគេនោះដែរត្រូវយល់កន្លែងហ្នឹងដូចរឿងគេវាយនីជើមអញ្ចឹងសង្សាវាយនីជើមមិត្តប្រុសរបស់ម្នាក់ស្រីនោះវាយនីជើមខ្លួនកែពីខ្លួនខឹងនីជើមមកញេះញោះសង្សាខ្លួនមិត្តស្រីខ្លួនទៅវាយនីជើមណាទៅវាយនីជើមអាហ្នឹងខ្លួនកំពុងតែកសាងកំហុសដាក់ខ្លួនឯងណាបងប្អូនណាហើយខ្ញុំគាំទ្រនីជើមដោយសារអីប្រុសច្រឡំវាតែងតែលពឹសដៃអញ្ចឹងឯងហើយបើខាងនារីគាត់ចិត្តនឹងថឹងគាត់រៀបចំចិត្តឲ្យមានសណ្ដាប់ធ្នាប់ដោយប៉ាក់ស្មោមថាមេប៉ាក់ស្មោមគាត់ថាម៉េចរៀបចិត្តឲ្យមានសណ្ដាប់ធ្នាប់នោះឲ្យមានរបៀបគឺគាត់អត់រវើរវាយទៅស្រឡាញ់ប្រុសផ្សេងក្រៅពីសក់ពីមិត្តប្រុសគាត់ទេតែខ្លាចតែចិត្តគាត់អត់សណ្ដាប់ធ្នាប់រវើរវាយអាណាញ៉ែបន្តិចក៏បានដែរអាណាញ៉ែបន្តិចក៏ដោយដែរអានឹងគឺខ្ញុំអត់និយាយទេតែបើជាគូដណ្ដឹងណាជាគូដណ្ដឹងជាប្រពន្ធគេយើងទៅលួងលោមយើងទៅញ៉ែអានឹងឲ្យវាខុសពីព្រោះមានគេហួងហែងនេះគឺហួងហែងបាទអញ្ចឹងនារីអ្នកនោះនឹងបរោះដែលបង្ករបួសស្នាមជាមួយនាយចើមនេះមិនទាន់បានការពារដោយច្បាប់ទេហើយបើនាយចើមគាត់ញេះញោះនារីនោះបដិសេធក៏នាយចើមមិនអាចធ្វើអ្វីនារីនោះបានដែរបាទអានឹងសុំពន្យល់ពីនៃច្បាប់ហើយរឿងដែលបង្កដាក់លើនាយចើមគឺជារឿងមួយអំពើហិង្សាក្នុងសង្គមដ៏ឃោរឃៅបំផុតវាយគេហើយគម្រាមយកលុយគេទៀតអានឹងគេហៅថាពីបាត់ផ្លន់ឲ្យដែរមានការចូលរួមប្រព្រឹត្តបាត់ល្មើសនឹងមានតាំងពីដបងផោះតាងមានតាំងពីរបួសស្នាមមានតាំងវីដេអូឃ្លីបវាគ្រប់គ្រងធាតផ្សំឯងមានតាំងពីសម្ដីស្រែកគម្រាមយកលុយមានតាំងនីជើងប្រាប់អង្គវថាខ្ញុំសុំនឹងយកឲ្យតែលុយក្នុងឡានណាអញ្ចឹងធាតផ្សំនៃបាត់ល្មើសគឺមានគ្រប់គ្រងឯងអញ្ចឹងវិរិយអញ្ញាមានសិទ្ធចាត់ការបានណាហើយក្នុងនាមជាតឡាការកុំខ្លាចអំណាចអ្នកធំពេកត្រូវតែពង្រឹងពីច្បាប់ពង្រឹងពីគេហៅថាការអនុវត្តច្បាប់ឲ្យមើងម៉ាត់បំផុតទើបកម្ពុជាយើងទទួលបានយុត្តិធម៌ទើបពលរដ្ឋកម្ពុជាយើងទុកចិត្តលើអ្នកអនុវត្តច្បាប់ហើយបើអាឡ័យតែខ្លាចតែអ្នកធំខ្លួនឯងអ្នកអនុវត្តច្បាប់ហុចតាំងធ្វើល្អញ៉ាទៅណាអាគុំតែគាត់អន្តរាគមឯងរឿងហ្នឹងចេះរឿងហ្នឹងគឺច្បាប់ខ្សោយហើយធ្វើឲ្យមនុស្សឈឺចាប់ដោយសារច្បាប់បាទអត់ខ្ញុំជានិស្សិតច្បាប់ទេបាទជានិស្សិតអតីតនិស្សិតច្បាប់ឥឡូវកំពុងតែជានិស្សិតច្បាប់កម្រិតផងដែរខ្ញុំគ្រប់គ្រងឲ្យមានការអនុវត្តច្បាប់តឹងរឹងបំផុតនៅក្នុងប្រទេសកម្ពុជាមិនមែនតែករណីនីជើមទេគ្រប់ករណីទាំងអស់ឲ្យតែពាក់ព័ន្ធនឹងការអនុវត្តច្បាប់សូមមេត្តាអនុវត្តបានតឹងរឹងបំផុតបាទអរគុណណាស់វីដេអូឃ្លីបនេះមួយសូមលើកទឹកចិត្តដល់នីជើមតស៊ូរឿងក្តីនេះឲ្យដល់ទីបញ្ចប់កុំបណ្តោយឲ្យសោះហើយកុំខ្លាចរត់អំណាចណាទាំងអស់បើសិនជាយើងខុសយើងទទួលខុសតែបើយើងត្រូវយើងត្រូវតែតស៊ូដើម្បីភាពយុត្តិធម៌របស់យើងបាទអរគុណបងប្អូនជារួមជាតិសូមផ្ដាំចុងក្រោយខ្ញុំនិយាយនេះមិនមែនចង់បានភាពល្បីទេខ្ញុំហត់ណាស់ខ្ញុំធ្វើដំណើរពីភ្នំពេញចុះខេត្តត្រុកមិនមែនដើម្បីពេចស្រស់ទេដើម្បីប្រជាពលរដ្ឋឆ្លូតត្រង់ដែរត្រូវបានអ្នកមានអំណាចជិះជាន់ពន្យាពេលក្នុងការបម្រើសេវាកម្មសាធារណៈហើយគាត់មិននឹងទៅដល់ពីណាមករកខ្ញុំហើយខ្ញុំចិត្តតែចុះហើយមិនគិតថាបងប្អូននៅទីណាមិនដែរស្គាល់បងប្អូនទេអត់ទេបងប្អូនហៅគឺចុះត្រុកហើយប
បាទឥឡូវទៅទៀតមកដល់ខេត្តនេះហើយមានភ្លៀងធ្លាក់ទៀតត្រជាក់ត្រជាក់ដែរបាទអញ្ចឹងអរគុណណាសូមប៉ុណ្ណឹងចុះបាទសូមអរគុណខ្ញុំធ្វើដំណើរបន្តទៅទៀតបាទសូមអរគុណសូមជម្រាបលាប៉ុណ្ណឹងចុះបាទ